មែនលោកតែការទីពមលោកអើយអើអាសុកីនេះវ៉ៃអាយចេញលេងអត់ណាអើចាញ់ទេនេះអើយអូបងមិនមកខោចេញបងឯងជួយបងអើចាំតិចតើលើយតើលើយអូប៉ិនបងចិត្តអត់ឈាមហើយណាអូអត់ទេឡងមកអាជួយមកអត់ទេមិនចេញមកទេអើអើតើក្បាលណាចង់ចាំតិចสีแปลกันนะขอมาเอาสบายนะสีแปลกันอ๋อไอ้จมูกไอ้กบเลยฮะไหวจมูกเหรอไหวนั่นนะเฮ้ยจมน่ะเหลือเราไหวเลยจะขอมาเกี่ยวไว้เลยบางไหวเลยเกี่ยวไว้จังได้ไหวเลยส่วนไหนก็จมจังเลยช่วยส่วนไหนได้แจ้งส่วนไหนได้จังไงนะไหวมองได้บ8:01 PM.
បាយចឹងណែឃើញរបស់ថ្មីចឹងងាប់ហើយអាចទិញរបស់ច្រើនមែនថៃមកបោះមកយ៉ាងអូលុយខ្ញុំចេះទិញទៅមកសល់លុយមកប៉ុណ្ណោះចឹងមកមើលទីមួយបាត់ស្គីនខ្លួនងាប់អេស្គីនអូនណែទិញមកទៅអីអូនណែមានសួរណោះណាអ្ហាអញចុះលុយខ្ញុំតើបងសំខាន់ខ្ញុំទិញវាស្អាតលុយខ្ញុំហ្នឹងថ្ងៃមានតែតងថ្ងៃខ្ញុំមានលុយខ្ញុំចាយលុយស្អីហ្នឹងយកបាល់ចឹងគេមានលុយទិញ skin របស់គេមកអស់យកបាល់នេះសម័យលើណាឃើញគេលុយតិចអត់បានដល់ពេលសួរទៅវាយដៃគេរហូតសួរលើនេះអូសេកមកមួយទៀតគេនេះដល់ពេលគេល្អចឹងណាលេងស្បាយចឹងណាអុយយឺតណាស់អូណាដល់មកតាមគេអូបងខ្ញុំខំប្រឹងអស់ទៅអីតណែខ្ញុំដើរយឺតទៀតអូចប៉ែមកអ៊ីនធឺណិតចាំផ្លែមកអូយអ៊ីនធឺណិតអីនេះយេអូខេអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូរបស់យើងហើយកុំធ្វើតាមបំលែងណាយីទៅណាពេលកុំធ្វើតាមខ្ញុំតិចច្រឡំលេងហ្គេមដាច់យកអត់ញ៉ាំបានញ៉ាំទឹកអត់ខំផងយីរកធ្វើតាមនេះទៀតអត់សរសេរមីអីយ៉ាត់ពូវាយយ៉ាត់ស្មាក់វាយណែឡោះនេះចឹងដើម្បីឲ្យការលេងហ្គេមរបស់យើងមានចង់និយាយថាវាផ្ដល់ផលល្អចឹងយើងត្រូវតែលេងឲ្យមានកំណត់ជាងចេះរៀនមានចេះបែងចែកពេលវាត្រូវត្រូវចេះបែងចែកលុយចឹងណាត្រូវឲ្យបងណែឃើញតួអង្គខ្ញុំមិនគឺគួរចង់វាយមែនតើតួអង្គខ្ញុំមិនគួរស្រឡាញ់ហ្នឹងហើយចឹងអូខេអ្នកនេះបើសិនជាជួយវាងងយើងកុំភ្លេចជួយ like ផងហើយជួយ share mention មនុស្សដែលដូចខ្ញុំឬក៏ mention មនុស្សណាចិត្តតោះចិត្តជាក់គាត់ចឹងណាហ្នឹងហើយហើយជួយគ្នានៅវីដេអូក្រោយទៀត bye bye